ខ្ញុំរៀបប្រសាសន៍លោកមេញចំពោះរូបលោកម្នាក់ខ្ញុំគ្រប់ខ្លួនណាស់យើងគ្រប់រស់នៅជាមួយគ្នាសុខភាពលោកល្អខ្ញុំតក់ស្លុតណាស់នៅពេលដែលជួបលោកពីកាលថ្ងៃ28កុម្ភៈ2008នៅមុខលោកកៅក្រុមស៊ើបអង្កេតខ្ញុំចង់បំពេញបំណងរបស់លោកឲ្យច្បាស់ ក៏ប៉ុន្តែវាហួសសមត្ថភាពខ្ញុំការងារជាក់ស្ដែងបែបនេះគេអ្នកធ្វើខាងក្រោមក៏ប៉ុន្តែខ្ញុំសុំសន្និដ្ឋានជូនលោកថាប្រពន្ធលោកប្រហែលជាអាចទៅឲ្យបង្ជើងឯកនេះឯណោះនេះគឺសុំសន្និដ្ឋានប៉ុណ្ណឹងទន្ទឹមនេះខ្ញុំក៏ចង់ឲ្យកាន់តែច្បាស់ទៅទៀតសូមអង្វរក៏ចិត្តលោកផ្សាយសេចក្តីមេត្តាដល់មិត្តហ៊ុយ ទៅសួរវាបើសិនជាវាអាចជួយលោកប្រហែលជាមានប្រសិទ្ធភាពជាងខ្ញុំនេះខ្ញុំសូមជម្រាបប៉ុណ្ណឹងសូមលោកមេត្តាទទួលនៅសេចក្តីគោរពរបស់ខ្ញុំចំពោះវិញ្ញាណក្ខន្ធប្រពន្ធលោកនេះខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណេះនេះខ្ញុំសូមបញ្ជាក់ជូនទៀតប្រជាជនកម្ពុជាថាអកតកម្មនេះធ្ងន់ធ្ងរណាស់វា គេអកតកម្មរបស់អ្នកខាងលើក៏ពិតមែនក៏ប៉ុន្តែកម្លាំងអ្នកខាងក្រោមដែលជាបកជនមាននៅមានក្នុងនោះក្នុងទូទាំងប្រទេសមនុស្សអស់ជាង1,000,000អ្នកខ្ញុំក្នុងឋានៈជាបកជនមួយរូបខ្ញុំអត់គេចទេសូមទទួលខុសត្រូវចំពោះខាងផ្លូវចិត្តចំពោះវិញ្ញាណក្ខន្ធអស់ដោយឡែកនៅមន្ទីរស-21ជីវិតមនុស្សជាង10,000អ្នក ខ្ញុំទទួលខុសត្រូវខាងផ្លូវច្បាប់អូនក្បាលជូនអវតកជំនុំជម្រះខ្ញុំតាមអ្នកឯងក្នុងក្របខណ្ឌមន្ទីរស-21មួយគ្មានឲ្យទទួលដល់កូនចៅណាស់នេះគឺទទួលប៉ុណ្ណឹងទាំងស្រុងហើយវិញ្ញាណក្ខន្ធអ្នកអស់នោះខ្ញុំបានអធិដ្ឋានជូនគេជប់លប់ជាប្រចាំខ្ញុំអត់ភ្លេចទេដូច្នេះខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹងនិយាយនេះ ដើម្បីមិនមានកិច្ចកែអំពីទរណកម្មអំពីអកតកម្មរបស់ខ្លួនទេនិយាយលាតត្រដាងឲ្យវាឃើញថាទទួលស្គាល់អកតកម្មត្រឹមកម្រិតណានេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះ